បាទសួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាសារជាថ្មីទៀតហើយហើយថ្ងៃនេះខ្ញុំសូមជូនវីដេអូឃ្លីបមួយគឺគំនិតវិជ្ជមានចំពោះការសិក្សាបាទតើយើងគិតដូចម្តេចដើម្បីឲ្យការសិក្សារបស់យើងគឺមានចំណុចវិជ្ជមានបាទអញ្ចឹងវាមានន័យដូចគ្នាថ្ងៃនេះខ្ញុំសូមជូន3ចំណុចអ្នកទាំងអស់គ្នាដូចតទៅទី1តើជាខ្ញុំរៀនមិនពូកែតែខ្ញុំនឹងរៀនឲ្យចប់បាទការរៀនឲ្យចប់នៅត្រង់ចំណុចនេះគឺសំដៅត្រឹមថ្នាក់ទី12បាទគឺសំណុំពរឲ្យរៀនចប់ថ្នាក់ទី12ចុះហេតុអីបានជាចាំបាច់ត្រូវរៀនឲ្យចប់ថ្នាក់ទី12បាទទាំងក្រសួងអប់រំក៏ដោយរដ្ឋាភិបាលក៏ដោយលោកគ្រូអ្នកគ្រូក៏ដោយឪពុកម្ដាយយើងក៏ដោយឬក៏អាណាព្យាបាលយើងក៏ដោយតែងតែមានបំណងឲ្យកូនរៀនចប់ថ្នាក់ទី12យ៉ាងតិចបាទចុះតើការរៀនចប់ថ្នាក់ទី2យ៉ាងតិចវាមានប្រយោជន៍អីបាទអញ្ចឹងប្រយោជន៍វាមានច្រើនទី1បើសិនជាយើងរៀនចប់ថ្នាក់ទី2ជាកម្រិតសមល្មមដែលធ្វើឲ្យអ្នកទាំងអស់គ្នាចេះគិតពិចារណាមិនចាញ់បោកគេចេះអត់ធ្មត់អត់ទ្រាំចេះតស៊ូចេះអានអក្សរឬចេះគិតគូរវែងឆ្ងាយជាដើមអញ្ចឹងការចប់ថ្នាក់ទី2គឺសំខាន់ណាស់គឺអ្នកទាំងអស់គ្នាបើសិនជាអាចសូមរៀនឲ្យចប់ថ្នាក់ទី2ទៅយើងមិនទាន់កំណត់ថាតើប្រឡងជាប់ឬមិនជាប់ទេចប់អាននិយាយចំណុចទី1នេះគឺធ្វើឲ្យម៉េចឲ្យរៀនចប់ថ្នាក់ទី2សិនព្រោះរយៈពេល12ឆ្នាំណារៀនពីថ្នាក់ទី1ដល់ថ្នាក់ទី2យើងបានបទពិសោធន៍យើងបានចំណេះដឹងច្រើនណាស់សន្សំទុកក្នុងខ្លួនអញ្ចឹងការចប់ថ្នាក់ទី2ជារឿងសំខាន់ហើយមួយទៀតនោះការចប់ថ្នាក់ទី2គឺយើងសំដៅទៅលើអាយុរបស់យើងយើងមានអាយុគ្រប់គ្រាន់សមល្មមនឹងការចូលរួមការងារផ្សេងផ្សេងឬក៏យើងនិយាយថាការប្រឡូកនៅក្នុងវិស័យការងារយើងមើលដូចជាការប្រឡងជ្រើសរើសគ្រូណាក្រោមអាយុ16ឆ្នាំគេមិនអោយប្រឡងចូលទេអាយុ16ឆ្នាំប្រឡងចូលបានរៀន2ឆ្នាំចប់ចេញមកវិញ18បម្រើការងារបានវិស័យឯកជនមួយចំនួនក៏អញ្ចឹងដែរគឺគេឲ្យបុគ្គលិកទាំងអស់ត្រូវមានអាយុយ៉ាងតិច18ឆ្នាំហើយវិស័យឯកជនទៀតសោតក៏គេទៀមទានៅចំណេះដឹងយើងដែរគឺសញ្ញាបត្រខ្ញុំឧទាហរណ៍ថាអ្នកទៅកាត់ដេរមានមិត្តភក្តិខ្ញុំម្នាក់គឺគាត់ទៅកាត់ដេរអ្នកជ្រើសរើសមិនមែនតកែណាប៉ុន្តែអ្នកជ្រើសរើសខ្ញុំមិនដឹងគេហៅអីទេគេសួរតែប្អូនរៀនដល់កម្រិតណាហើយគាត់ឆ្លើយថាគាត់រៀនចប់ថ្នាក់ទី12អញ្ចឹងគេឲ្យគាត់កូពីឯកសារដែលគាត់រៀនថ្នាក់ទី12ហ្នឹងទៅសញ្ញាបត្រគាត់ប្រឡងជាប់ណាសញ្ញាបត្រគាត់យកទៅគឺគេឲ្យធ្វើអាខាងស្អីតែប្រធានផ្នែកមួយគឺងាយស្រួលមែនតើការងារគាត់ហ្នឹងហើយបានប្រាក់ខែច្រើនជាងអ្នកឈើដេរនឹងទៀតអញ្ចឹងចំណុចទី1នេះគឺតួជាខ្ញុំរៀនមិនពូកែតែខ្ញុំនឹងរៀនឲ្យចប់អញ្ចឹងសូមអ្នកទាំងអស់គ្នាធ្វើឲ្យបានណាព្រោះចំណុចសំខាន់ខាងលើហ្នឹងយើងគិតមើលតើវាសំខាន់អត់កុំអាកត់រឿងប្រឡងជាប់ឬមិនជាប់ណាដល់ប្រឡងជាប់មិនជាប់យើងនៅចំណុចក្រោយយើងនឹងនិយាយទៀតតែចំណុចនេះគឺសុំសនុំពើឲ្យរៀនចប់ថ្នាក់12សិនយើងចូលទៅដល់ចំណុចទី2ចំណុចទី2នោះអ្នករៀនមិនពូកែមិនមានន័យថាអ្នកបរាជ័យនៅក្នុងជីវិតនោះទេបាទយើងមើលដូចជាក្នុងរូបភាពអញ្ចឹងនេះគឺជាក្របសណ្ដែងដែលវាខំងើបចេញពីដីផុតអស់ស្មៅណាតើបងមាននៅទៀបជើងស្មៅទេដែលវាខំតស៊ូចុះឡើងទៅគឺបានខ្ពស់ជើងស្មៅត្រឡប់មករឿងយើងវិញ
នៃនៃពាក្យជោគជ័យរបស់មនុស្សម្នាក់ម្នាក់គឺមិនដូចគ្នាទេអ្នកខ្លះគេនិយាយថាគេជោគជ័យគឺសំដៅទៅលើតែទ្រព្យសម្បត្តិរបស់គេមានច្រើនតែប៉ុណ្ណោះអ្នកខ្លះទៀតការជោគជ័យរបស់ពួកគេគឺការសិក្សាបានវែងឆ្ងាយដូចជារៀនចប់ថ្នាក់ទី12ដូចជាចប់បរិញ្ញាបត្រឬក៏ថ្នាក់ខ្ពស់ជាងនឹងណាគឺគាត់ដាក់គោលដៅផ្សេងផ្សេងគ្នាភាពជោគជ័យនៅពេលដែលគាត់ទទួលបានគឺគាត់ជោគជ័យសម្រាប់ឪពុកម្ដាយមួយចំនួនទៀតនោះគឺការជោគជ័យរបស់គាត់គឺសុំត្រឹមតែកូនរបស់គាត់រៀនបានខ្ពស់ណាសុំឲ្យតែកូនគាត់រៀនបានខ្ពស់ចេះគិតគូរវែងឆ្ងាយកុំឲ្យចាញ់បោកគេអីចឹងទៅអញ្ចឹងការជោគជ័យនោះគឺវាខុសៗគ្នាណាអាស្រ័យទៅលើមនុស្សយើងម្នាក់ម្នាក់អញ្ចឹងការរៀនមិនពូកែនោះដូចជាយើងរៀនអំពីកណិតវិទ្យាទេយើងរៀនមិនពូកែរូបវិទ្យាទេយើងរៀនមិនពូកែគីមីវិទ្យាទេប៉ុន្តែយើងនៅមានមុខវិជ្ជាភាសាខ្មែរនៅមានភូមិវិជ្ជានៅមានប្រវត្តិវិជ្ជាទៀតនោះអញ្ចឹងបើយើងពូកែឲ្យអស់នោះក៏បានដែរពូកែឲ្យអស់នោះក៏បានដែរឬក៏អ្នកទាំងអស់គ្នាអាចមានជំនាញពិសេសណាមួយដែលអ្នកទាំងអស់គ្នាមិនទាន់ដឹងឬក៏អ្នកទាំងអស់គ្នាបានដឹងខ្លះៗក្នុងខ្លួនឯងហើយដូចជាអ្នកទាំងអស់គ្នាដូចថាចេះខាងជាងណាជាងទូរស័ព្ទឬជាងអីផ្សេងៗអញ្ចឹងអានោះខ្ញុំនឹងនិយាយនៅចំណុចទី3តែចំណុចនេះនៅពេលដែលអ្នករៀនមិនពូកែទោះជាមុខវិជ្ជាគណិតវិទ្យាក៏ដោយរូបវិទ្យាក៏ដោយគីមីក៏ដោយកុំអាលអស់សង្ឃឹមណាកុំអាលអស់សង្ឃឹមអ្នករៀនមិនប្រកែមិនមែនមានន័យថាអ្នកឯងបរាជ័យក្នុងជីវិតទេខ្ញុំឧទាហរណ៍នៅមិត្តភ័ក្ដិខ្ញុំខ្លះតែមួយចំនួនទេណាគាត់រៀននឹងគឺខ្ញុំសំទោសណាខ្ញុំមិនមែនអួតខ្លួនឯងទេគាត់រៀននឹងគឺមិនប្រកែទេបើប្រៀបធៀបមួយខ្ញុំប៉ុន្តែរយៈពេល10ឆ្នាំក្រោយមកមកដល់បច្ចុប្បន្ននេះទ្រព្យសម្បត្តិគេមានចូលខ្ទង់លានដុល្លារហើយចំណែកខ្ញុំអត់មានអីទេយើងគិតមើលគ្រូបរៀនប្រាក់ខែ1លាននោះគាត់ខ្លាយទៅជាតកែអេតចាយហើយគាត់រៀនមានបកែអីគាត់ប៉ុន្តែគាត់បកែទិញបកែលក់អញ្ចឹងទៅគាត់ខ្លាយជាតកែអេតចាយនៅក្រុងភ្នំពេញហ្នឹងហើយអ្នកខ្លះទៀតគាត់ទៅបើកលក់ទឹកសុទ្ធណាលក់ទឹកសុទ្ធគឺជំនាញរបស់គាត់គឺធ្វើឲ្យគាត់មានភាពជោគជ័យក្នុងជីវិតគាត់ដែរមានប្រកាសចាយអញ្ចឹងទៅអញ្ចឹងឃើញណាអ្នករៀនមិនពូកែមិនសុទ្ធតែបរាជ័យក្នុងជីវិតទេមិនមានន័យថាបរាជ័យក្នុងជីវិតទេស៊ីសងទៅលើការតស៊ូប្រឹងប្រែងជាជីវិតរបស់យើងតែប៉ុណ្ណោះអញ្ចឹងកុំអស់សង្ឃឹមបើរៀនមិនពូកែតែសំខាន់សូមរៀនឲ្យចប់ថ្នាក់ទី12សិនអាទាំងអស់នឹងបើយើងមិនចេះគិតទៅវាមិនបានមកយើងទេវាមិនមានភាពជោគជ័យមកយើងទេបើយើងរៀនមិនចប់យើងភ័យចាញ់បោកគេណាវាល្ងង់ណាអញ្ចឹងអាចំណុចទី1គឺសំខាន់រៀនឲ្យចប់ហើយទី2នេះសូមលើកទឹកចិត្តណាបើរៀនមិនពូកែកុំឈប់រៀនអីកុំមានគំនិតថារៀនមិនពូកែគឺអ្នកឯងបរាជ័យមិនមានន័យចឹងទេមានឧទាហរណ៍ច្រើនណាស់តាក់ទងនឹងការរៀនមិនពូកែគឺអ្នករៀនពូកែមួយចំនួននោះទៅជាឈ្នួលរបស់អ្នករៀនមិនពូកែវិញអនាគតទៅមានខ្លះដែរណាយើងមើលជុំវិញខ្លួនយើងខ្ញុំមិនហ៊ានលើកទេខ្លាចប៉ះពាល់គេប៉ិនអាចអញ្ចឹងណាដើរលើពាក្យមួយគេនិយាយថាម៉េចហ៎អាសោដូចពុំបានធ្វើស្មៀនដែលអាសោក្បិចកវៀនគឺបានធ្វើមេឃុំមកដល់លឿអញ្ចឹងវាគឺជាការអប់រំមួយដែរគេណាມັນប្រកាសថាអ្នកឯងរៀនបកាយបានធ្វើមេគេទេខ្ញុំទទួលស្គាល់វាភាគរយច្រើនប៉ុន្តែអ្នករៀនមិនពូកែខ្លះធ្វើមេអាអ្នករៀនពូកែដែរអញ្ចឹងវាហេងសយដែរណាសឹងសងលើការតស៊ូឬប្រាជ្ញារបស់គេម្នាក់ម្នាក់ទេអញ្ចឹងចំណុចទី2គឺសុំកុំអស់សង្ឃឹមនៅពេលដែលខ្លួនឯងរៀនមិនពូកែ
យើងមិនដឹងនោះយើងមិនដឹងថាយើងប្រកែកន្លែងណាតែពិតយើងមិនដឹងយើងមានចំណុចប្រកែតែយើងមិនដឹងណាអញ្ចឹងចំណុចទី2ខ្ញុំសូមបញ្ចប់ប៉ុណ្ណេះយើងចូលទៅដល់ចំណុចទី3គឺជាចំណុចសំខាន់ណាស់ចំណុចទី3នោះក្រោយពេលរៀនចប់ថ្នាក់ទី2ទោះជាធ្លាក់ឬជាប់បាក់ឌុបក៏ដោយរៀនបរិញ្ញាបត្រឬទៅរៀនជំនាញផ្សេងផ្សេងបានដូចគ្នាខ្ញុំឧទាហរណ៍ថាអ្នកធ្លាក់បាក់ឌុបគាត់ទៅរៀនគាត់ចង់រៀនបន្តគាត់មានធនធានគ្រប់គ្រាន់គាត់អត់ទាន់បែកទៅរកការងារទេគឺគាត់ចង់រៀនបន្តអញ្ចឹងគាត់ទៅរៀនបរិញ្ញាបត្ររង2ឆ្នាំអ្នកធ្លាក់បាក់ឌុបណាហើយទៅរៀនបរិញ្ញាបត្រ2ឆ្នាំអញ្ចឹង4ឆ្នាំក្រោយមកគាត់ជាប់ដូចគ្នាគាត់ចប់ដូចគ្នាចប់បរិញ្ញាបត្រដូចគ្នាចំណែកអ្នកដែលជាប់បាក់ឌុបទៅរៀនបរិញ្ញាបត្របើអញ្ចឹងគាត់ចង់រៀនតដែរណាគឺគាត់ទៅរៀនបរិញ្ញាបត្រ4ឆ្នាំដូចគ្នាចប់ដូចគ្នាឃើញទេអញ្ចឹងការធ្លាក់ឬជាប់បាក់ឌុបគឺអាចរៀនបរិញ្ញាបត្របានដូចគ្នាអ្នកធ្លាក់បាក់ឌុបគឺរៀនបរិញ្ញាបត្ររង2ឆ្នាំសិនហើយរៀនបរិញ្ញាបត្រ2ឆ្នាំដល់អ្នកជាប់បាក់ឌុបរៀនបរិញ្ញាបត្រ4ឆ្នាំតែម្ដងហើយវាប្រែប្រួលទៅតាមជំនាញរបស់យើងណារបស់យើងជំនាញដែលយើងចង់រៀននោះវាអាចប្រែប្រួលអ្នកខ្លះអាចរៀនដល់5ឆ្នាំដូចជាខាងអគ្គិសនីអីបញ្ញាបត្ររៀន5ឆ្នាំណាតាមខ្ញុំដឹងអញ្ចឹងវាប្រែប្រួលទៅតាមនោះដែរតែបុឧទោសអ្នកទាំងអស់គ្នាចង់រៀនខ្លាយជាគ្រូគណិតវិទ្យាអីនេះតែ4ឆ្នាំចប់ដូចគ្នាណាចប់ដូចគ្នាអញ្ចឹងយើងស្លេះការរៀនបញ្ញាបត្រត្រឹមនេះខ្ញុំឧទាហរណ៍បើសិនជាយើងធ្លាក់ក៏ដោយជាប់បាក់ឌុបក៏ដោយយើងលែងរៀនយើងគ្មានលទ្ធភាពនឹងរៀនយើងអាចផ្អាករៀនសិនឬក៏យើងលែងរៀនយើងលែងចង់រៀនគឺយើងមកអាចរៀនជំនាញបានជំនាញមានច្រើនណាស់ឥឡូវជំនាញដូចជាខាងជាងជួសជុលឡានណាខ្ញុំឃើញគេរលួយបានច្រើនណាស់ហើយវាងាយមិនទៅឈឺក្បាលវល់មុខដូចខ្ញុំគ្រូបរៀនហើយរលួយបានច្រើនទៀតចុះហេតុអីបានជាគ្រូឯងមិនឈប់បរៀនទៅអីគេខ្ញុំវាអត់ចេះខាងនោះវាអត់ជំនាញអញ្ចឹងបើសិនជាប្អូនមានដងខាងធ្វើឡានអីហ៎អូល្អទៅមកអញ្ចឹងយើងអាចទៅរៀនជំនាញក្នុងរយៈពេលខ្លីជំនាញរៀនមិនយូរដូចទៅរៀនបញ្ញាបត្រទេណារៀនជំនាញឥឡូវក្រសួងក៏តម្រង់ឲ្យសិស្សទៅរៀនជំនាញដែរប៉ុន្តែសិស្សមិនដឹងទៅរៀននេះខ្ញុំមិនដឹងឯងប៉ុន្តែរៀនជំនាញក៏ល្អដែរមិនមែនតែឡានទេណាដូចជាជួសជុលទូរស័ព្ទកុំព្យូទ័រឬក៏ជំនាញផ្សេងៗទៀតយើងមើលហើយបើថាមិនជំនាញទៅរៀនជំនាញទេយើងអាចមកបើកជាដូចជាកន្លែងលក់ទឹកសុទ្ធអញ្ចឹងទៅខ្ញុំឃើញគេទឹកសុទ្ធអីគេដំណើរការច្រើនមែនទែនឬក៏ចិញ្ចឹមត្រីចិញ្ចឹមសត្វបង្កើតកសិដ្ឋានផ្សេងៗទៅខ្ញុំឃើញគេចិញ្ចឹមតចរិតក៏លក់លុយបានច្រើនដែរអញ្ចឹងឃើញដែរមិនខ្វះទេឱកាសការងារសម្រាប់យើងតែសូមឲ្យចប់ថ្នាក់ទី12សិនផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងអ្នកខ្លះទៀតគាត់មិនរៀនជំនាញមិនរៀនបញ្ញាបត្រទេប៉ុន្តែគាត់ទៅរៀនភាសាកូរ៉េភាសាចិនមកទៅកូរ៉េទៅចិនទៅប្រាក់ខែ1000 2000ណា4ឆ្នាំមកតនៅពេញភាសាទៀតហើយទៅទៀតនៅគេណេះហើយប្រាក់ខែ2000ទៅរយណាអញ្ចឹងសត្វតែជារឿងដែលយើងអាចទៅរួចឲ្យតែយើងតាំងចិត្ត3ចំណុចខាងលើនេះខ្ញុំគិតថាមិនវែងទេប៉ុន្តែមានខ្លឹមសារគ្រប់គ្រាន់ឲ្យអ្នកទាំងអស់គ្នាមានគំនិតវិជ្ជមានចំពោះការសិក្សាទាំង3ចំណុចនេះគឺសិតតែសង្កត់ធ្ងន់ទៅលើការសិក្សាឲ្យចប់ថ្នាក់ទី12ណាឲ្យចប់ថ្នាក់ទី12មុននឹងចេញទៅធ្វើអីមួយខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាចប់ថ្នាក់ទី12សិន
ឲ្យចេះគិតគូវែងឆ្ងាយសិនឲ្យមានអាយុគ្រប់ចំនួនដែលគេត្រូវការធ្វើការងារសិនអញ្ចឹងការរៀនចប់ថ្នាក់ទី2គឺជាការសំខាន់ដែលអ្នកទាំងអស់គ្នាត្រូវតែរៀនណាត្រូវតែរៀនមិនមែនរៀនទេណារៀនដើម្បីក្លាយជាប្រជាពលរដ្ឋពេញលេញចេះអានអក្សរមិនទំនួនដល់សង្គមស្អីគេមិនទំនួនសង្គមមិនក្លាយជាចោលលួចឆក់ប្លន់ឬជួញដូរគ្រឿងញៀនអញ្ចឹងអានឹងសិតទំនួនសង្គមអានឹងអញ្ចឹងជិះវៀងឲ្យបានពីនឹងអញ្ចឹងបើយើងរៀនចប់ថ្នាក់ទី2ល្អណាស់គឺចេះពិចារណាបានវែងឆ្ងាយល្មមគ្រប់គ្រាន់ហើយវាមិនល្អដូចគេរៀនចប់បរិញ្ញាបត្រទេប៉ុន្តែប៉ុណ្ណឹងក៏អាចចាត់ទុកថាល្មមគ្រប់គ្រាន់ដែរហើយយើងនឹងចេញទៅរកជំនាញផ្សេងៗឬក៏ទៅរៀនបន្តដើម្បីសម្រេចគោលដៅជីវិតរបស់យើងម្នាក់ម្នាក់អញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះបើអ្នកទាំងអស់គ្នាយល់ថាល្អសូមអ្នកទាំងអស់គ្នាអនុវត្តចោះប៉ុន្តែបើអ្នកទាំងអស់គ្នាមិនច្បាស់ត្រង់ចំណុចណាមួយឬមិនយល់ស្របត្រង់ចំណុចណាមួយអ្នកទាំងអស់គ្នាសូមកុំអនុវត្តអីបាទអញ្ចឹងសូមអរគុណសូមជម្រាបលា